ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណយើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃប្រហោះ13រោចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី9ខែសីហាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញអស់លោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅអ្នកវិភាគគោលនយោបាយថាតលតាដាក់តនកម្មរបបលហ៊ុនសែនទើបមានដំណោះស្រាយនយោបាយដែលឈានទៅដោះលែងលោកកំសខានិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញក្រុមប្រសង់អំពីវនៅឲ្យប្រសង់និងពុទ្ធបរិស័ទរួមគ្នាគុំទទួលស្គាល់របបថ្មីរបស់លោកហ៊ុនសែនដែលជារបបផ្ដាច់ការគណៈបក្សសង្គ្រោះជាតិអំពីវនៅឲ្យមានកិច្ចពិភាក្សាបន្ទាន់អំពីរឿងរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីដោះស្រាយវិបត្តិនៅកម្ពុជាមន្ត្រីគណៈបក្សប្រឆាំងក្រុងប្រឹងតវ៉ាទៅក្រមប្រឹក្សាធំនុញរឿងកោចបោចម្រាស់ក្តីអយុធធរករណីយុទ្ធនាការមរៀបដៃស្អាតរួមនឹងព័ត៌មានផ្សេងទៀតបាទលោកនាងកញ្ញាជាទីមេត្រីអ្នកវិភាគគោលនយោបាយលើកឡើងថាតលតាដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនទើបមានដំណោះស្រាយនយោបាយដែលឈានទៅដោះលែងលោកកំសខានិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលបានប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាជាកិច្ចចាប់ផ្ដើមត្រូវដាក់ទណ្ឌកម្មជាក់លាក់ណាមួយសិនសំខាន់បំផុតគឺដាក់ទណ្ឌកម្មផ្នែកពាណិជ្ជកម្មបន្ទាប់មកទៀតគឺកុំទទួលស្គាល់របបលហ៊ុនសែនតាមរយៈការផ្ជួសអសនៈកម្ពុជានៅអង្គការសហប្រជាជាតិលោកបញ្ជាក់បន្ថែមថាការក្រាន់តែចេញសេចក្តីថ្លែងការណ៍មិនសូវមានប្រសិទ្ធភាពដោយការចាត់វិធានការជាក់ស្តែងនោះឡើយលោកថាធ្វើមានប្រសិទ្ធភាពជាងថាការលើកឡើងរបស់អ្នកវិភាគគោលនយោបាយនេះគឺស្របពេលដែលលោក Randall Schriver ជាឧបការីរដ្ឋមន្ត្រីការពារជាតិនៃសហរដ្ឋអាមេរិកកាលពីថ្ងៃទី7ខែសីហាបានស្នើឲ្យមានការដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាំងដែលត្រូវបានរបបលោកហ៊ុនសែនចាប់ដាក់ក្នុងពន្ធនាគារថ្លែងនៅឯវិទ្យាស្ថានសហគ្រាសអាមេរិកដោយមានការព្រួយបារម្ភពីនិន្នាការនយោបាយនៅកម្ពុជាលោក Randall Schriver បន្តថាគោលនយោបាយសហរដ្ឋអាមេរិកសម្រាប់តំបន់អាស៊ីគឺសម្រាប់តែតំបន់មួយដែលសេរីនិងបើកទូលាយសំដៅដល់ការគោរពអធិបតេយ្យភាពនិងសេរីភាពរបស់ប្រជាពលរដ្ឋខណៈដែលមានការចូលរួមពីអន្តរជាតិតាមរយៈការវិនិយោគនិងពាណិជ្ជកម្មលោកបញ្ជាក់ថាដោយសារប្រទេសចិនកាន់តែមានសមត្ថភាពនិងឥទ្ធិពលខ្លាំងសហរដ្ឋអាមេរិកត្រូវតែផ្ដល់នូវជំរើសផ្សេងដែលប្រសើរជាងនេះបន្ទាប់ពីបានហៅការបោះឆ្នោតនៅកម្ពុជាថាជាការបោះឆ្នោតคล้ายๆលោក Randall Schriver បញ្ជាក់ជាថ្មីម្ដងទៀតពីសេចក្តីថ្លែងការណ៍របស់សេតាវិមានដែលថាសហរដ្ឋអាមេរិកនឹងចាត់វិធានការជាច្រើនបន្ថែមទៀតទោះយ៉ាងណាក្តីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានប្រសាព័ត៌មានក្នុងស្រុកថាការស្នើសុំរបស់ឧបការីការពារជាតិអាមេរិករូបនេះគឺខុសទិសដៅព្រោះសំណុំរឿងក្តីលោកកឹមសុខាពុំស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់រដ្ឋាភិបាលឡើយគឺកំពុងស្ថិតនៅក្នុងនីតិវិធីរបស់តុលាការបណ្ដាប្រទេសប្រជាធិបតេយ្យរួមនឹងសហរដ្ឋអាមេរិកសម្ដែងការសោកស្ដាយចំពោះការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃទី29ខែកក្កដាដោយចាត់ទុកការបោះឆ្នោតនោះថាមិនសេរីមិនមានយុត្តិធម៌និងមិនតំណាងឲ្យឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋខ្មែរឡើយជុំវិញនឹងសម្ពាធអន្តរជាតិនេះដែរលោកបណ្ឌិតអ៊ីសផលបន្តថាលោកហ៊ុនសែនហាក់ដូចជាមិនទាន់ថ្លែងសារផ្កឿនឲ្យអន្តរជាតិប្រញាប់ដាក់ទណ្ឌកម្មកម្ពុជាដោយកាលពីមុនបោះឆ្នោតនោះទេលោកបណ្ឌិតអ៊ីសផលក៏រងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិប្រញាប់ដាក់ទណ្ឌកម្មលើរបបលោកដែរឬទេលោកបន្តថាបើលោកហ៊ុនសែនហ៊ានបបួលឲ្យអន្តរជាតិដាក់ទណ្ឌកម្មឲ្យឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយបាទលោកនាងកញ្ញាជាទីមេត្រីក្រុមប្រសង់គង់នៅក្រៅប្រទេសមួយចំនួនកំពុងធ្វើយុទ្ធនាការអំពាវនាវឲ្យពុទ្ធបរិស័ទរួបរមគ្នាទាំងនៅក្នុងនិងក្រៅប្រទេសដើម្បីជាកម្លាំងមួយសម្រាប់តទល់ទៅនឹងរបបដឹកនាំរដ្ឋបែបឯកបកដែលកំពុងតែរំលោភសិទ្ធិមនុស្សធ្វើទុកបុកម្នេញប្រជាពលរដ្ឋបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងព្រះពុទ្ធសាសនាបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះក
្រុមប្រសងនៅប្រទេសបារាំងបានបើកកិច្ចប្រជុំតាមវីដេអូខនហ្វ្រិនជាមួយប្រសងនៅប្រទេសមួយចំនួនទៀតរួមមាននៅអូស្ត្រាលីនិងសហរដ្ឋអាមេរិកប្រកាសមើលទួលស្គាល់របបថ្មីហើយថាអ្វីដែលគណៈបកកណ្ដាលអំណាចកំពុងធ្វើមិនមែនដើម្បីផលប្រយោជន៍ជាតិទេគឺដើម្បីបំរើផលប្រយោជន៍ផ្ទាល់ខ្លួននិងអំណាចបកពួករបស់ខ្លួនតែប៉ុណ្ណោះព្រះភិក្ខុបណ្ឌិតយូហូតមានគណៈដឹកការថាដើម្បីឲ្យសង្គមកម្ពុជាបញ្ចប់នៅការបែកបាក់គ្នានេះគឺគ្មានអ្វីក្រៅពីប្រជាពលរដ្ឋខ្មែរត្រូវសាមគ្គីគ្នាជាធ្លុងតែមួយដើម្បីដាក់សម្ពាធទៅលោកហ៊ុនសែនឲ្យរៀបចំការបោះឆ្នោតឡើងវិញដោយសេរីយុត្តិធម៌និងបើកឲ្យគណៈបកប្រឆាំងចូលរួមនោះទេព្រះអង្គមានគណៈដឹកការថាទោះបីជាលោកហ៊ុនសែនប្រកាសពីផែនការបង្កើតរបបថ្មីនៅថ្ងៃទី5កញ្ញាក្តីរបបនេះមិនមែនជារបបស្របច្បាប់ដែលប្រជាពលរដ្ឋគ្រប់គ្នាអាចទទួលយកបានឡើយព្រះអង្គបានថែមថាព្រះអង្គនៅតែមានក្តីសង្ឃឹមថានឹងអាចរំដោះប្រទេសកម្ពុជាចេញពីរបបដឹកនាំដោយឯកបកនេះវិញបានដើម្បីអំណាចដើម្បីគ្រប់គ្រងតទៅទៀតអញ្ចឹងបងប្អូនដូចជាគ្មានជំរឿអីហើយចេះតែជំរុលអញ្ចឹងទៅបងប្អូនហើយមានមហាមិត្តមួយពីរណាបងធំមួយពីរជាអ្នកគ្រប់គ្រងផងអញ្ចឹងណាបងប្អូនអញ្ចឹងអានឹងចង់ការស្ដាប់មើលទៀតគឺថាតើប្រជាពលរដ្ឋខ្មែរទាំងអស់នឹងគាត់សុខចិត្តអញ្ចឹងជាយូរតទៅឬយ៉ាងម៉េចណាទាំងអ្នកនៅក្នុងស្រុកទាំងអ្នកនៅក្រៅប្រទេសហើយនឹងទាំងសហគមន៍អន្តរជាតិណាបងប្អូនលោកហ៊ុនសែនបានប្រកាសនៅក្នុងឱកាសជួបកម្មកររោងចក្រកាលពីថ្ងៃទី8សីហាថារបបថ្មីនឹងបង្កើតឡើងនៅដើមខែកញ្ញាខាងមុខលោកបានថ្លែងទៅកាន់កម្មករដោយសម្ដែងពីមោទនភាពថាកម្ពុជាក្រោមការដឹកនាំរបស់លោកមានភាពរីកចម្រើនហើយប្រជាពលរដ្ឋមានសិទ្ធិសេរីភាពខុសពីសម័យខ្មែរក្រហមចំណានពលពតក្មួយតែតាឆ្លៀកពណ៌ហើយអញ្ចឹងមកហើយដោយក្មួយក្មួយសិល្បៈតែតាឆ្លៀកធននឹងមកអាពតវៃចលទាំងអស់នោះអាពតវៃចលទាំងអស់នោះអត់ឆ្លៀកអញ្ចឹងបានទេប៉ុន្តែឥឡូវក្មួយក្មួយមានគ្រប់បែបយ៉ាងទាំងអស់ដែលពូបាននិយាយថាដល់តើកើយក្មួយក្មួយសបាយគេមានឱកាសការងារគេមានពេលវេលាដើរលេងគេដើរកំសាន្តគេរៀនសូត្រគេមានការជ្រើសរើសទៅខាងនេះទៅខាងនោះពូនឹកឃើញសម័យដើមផាត់មានការជ្រើសរើសអីទាំងអស់ឆ្លើយតបទៅនឹងការលើកឡើងនេះប្រតិកម្មរបស់បន្ទិញមានត្រដីការថាលោកហ៊ុនសែនជាមេដឹកនាំសម្រាប់និយមនិងជាមេដឹកនាំកុហកនិយមព្រះអង្គអាងថាលោកហ៊ុនសែនក៏ជាអតីតមេដឹកនាំខ្មែរក្រហមដែរហើយនៅក្នុងរបបដឹកនាំបច្ចុប្បន្ននេះវិញក៏មិនខុសអ្វីពីរបបខ្មែរក្រហមដែរព្រោះថារបបលោកហ៊ុនសែនតែងតែចោទប្រកាន់ក្រុមប្រឆាំងអ្នករងគ្រោះដីធ្លីហើយជាក្រុមប៉ុនប៉ងបដិវត្តពណ៌ជាដើមរឿងហ៊ុនសែនប្រើពាក្យថារីចម្រើនជាងសម័យពលពតពីព្រោះហ៊ុនសែនគឺជាមនុស្សធ្លាប់កាប់សម្លាប់គេដែរដូច្នេះគឺគ្រាន់តែមានការផ្លាស់ប្ដូរពីបុគ្គលកាប់សម្លាប់មកលួចសម្លាប់ប៉ុណ្ណឹងហ៊ុនសែនអត់មានន័យផ្លេចម្រើនពោពីមុនកាប់សម្លាប់ចំហក្នុងអង្គការមហាលូតផ្លោះប៉ុន្តែឥឡូវនេះហ៊ុនសែនលួចសម្លាប់លួចសម្លាប់តាមរយៈប្រើតឡាការលួចសម្លាប់តាមរយៈប្រើប៉ូលីសលួចសម្លាប់តាមរយៈការប្រើរដ្ឋសភាប្រើរដ្ឋាភិបាលប្រើព្រះមហាក្សត្រវាគ្រាន់តែដោរគេសូមញាតញោមកុំច្រឡំបុគ្គលដែលប្រែក្រឡាហ៊ុនសែនគ្រាន់តែជាបុគ្គលប្រែក្រឡាពីអ្នកសម្លាប់និយមមកអ្នកភូតនិយមឥឡូវភូតនិយមថាកំណើនសេដ្ឋកិច្ចកើនប៉ុន្តែកើនសេដ្ឋកិច្ចណៃណាបើពលរដ្ឋខ្មែរពលរដ្ឋខ្មែរ 80% ជំពាក់បំណុលមីក្រូហិរញ្ញវត្ថុនឹងធនាគារអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចេញរបាយការណ៍កន្លងមកថាលោកហ៊ុនសែនជាមេដឹកនាំដែលជាប់ចំណាត់ថ្នាក់ទី6ក្នុងចំណោមអ្នកដឹកនាំកាន់តំណែងយូរជាងគេក្នុងពិភពលោកអង្គការនេះបានចាត់ទុកលោកហ៊ុនសែនថាជាមេដឹកនាំកាន់អំណាចយូរដែលប្រើប្រាស់តុលាការជាឧបករណ៍នយោបាយគៀបសង្កត់បកប្រឆាំងសង្គមស៊ីវិលនិងសារព័ត៌មានព្រមទាំងប្រើអំពើហិង្សានិងអំពើពុករលួយជាមធ្យោបាយរក្សាអំណាចរបាយការណ៍ដដែលលើកឡើងទៀតថាលោកហ៊ុនសែនត្រូវបានដាក់បញ្ចូលទៅក្នុងចំណោមអ្នកដឹកនាំដល់ឋិតនៅក្នុងតំណែងយូតាមរយៈប្រើប្រាស់អំពើហិង្សាក្នុងចេតនានយោបាយគ្រប់គ្រងកងកម្លាំងប្រដាប់អាវុធកីបន្លំការបោះឆ្នោតនិងមានការគ្រប់គ្រងពីរដ្ឋាភិបាលកុម្មុយនីសជាដើមទោះបីជាយ៉ាងនេះក្តីប្រតិកម្មបបន្ទិញមានរដ្ឋដីកាថាបើសិនជាប្រដ្ឋខ្មែរគ្រប់ស្រទាប់វណ្ណៈរួមទាំងប្រសង់ផងរួបរួមគ្នាឲ្យបានខ្លាំងក្លានោះនៅពេលនោះរបបគៀបសង្កត់ផ្ដាច់ការនិងដួលរលំជាមិនខានខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបាទគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី8សីហាដោយអំពាវនាវឲ្យសហប្រធាននៃសន្និសីទនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវកោះប្រជុំជាបន្ទាន់ដើម្បីអនុម័តវិធានការសមស្របទាំងឡាយដើម្បីធានាការគោរពនៅការបញ្ញាចិត្តអន្តរជាតិនិងដើម្បីដោះស្រាយបញ្ហារំលោភបំពានសិទ្ធិមនុស្សដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាគណៈបក្សសង្គ្រោះជាតិគាំទ្រយ៉ាងពេញទំហឹងចំពោះការបញ្ជាក់ចំហរបស់ប្រទេសអង់គ្លេសអាល្លឺម៉ង់និងប្រទេសផ្សេងៗទៀតដែលបានលើកឡើងពីការបោះឆ្នោតនៅកម្ពុជាថាមិនត្រឹមត្រូវនិងមិនអាចជឿទុកចិត្តបាន
ក្នុងការផ្ដល់ភាពស្របច្បាប់ចំពោះលទ្ធផលបោះឆ្នោតនិងបង្កើតរបបថ្មីដែលផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យ គណៈបក្សសង្គ្រោះជាតិសូមប្រកាសមន្តទទួលស្គាល់រដ្ឋឯកបកដែលលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាចង់បង្កើតនៅថ្ងៃទី5ខែកញ្ញាខាងមុខដោយការចូលស្បុតកាន់តំណែងនៃរដ្ឋសភាថ្មីនេះគណៈបក្សសង្គ្រោះជាតិស្វាគមន៍ចំពោះការបង្ហាញជំហររបស់បណ្ដារដ្ឋាភិបាលនៃប្រទេសជាច្រើននិងត្រៀមលក្ខណៈជាស្រេចក្នុងការធ្វើការជាមួយនឹងដៃគូកម្ពុជាដើម្បីស្ដារឡើងវិញនៅការគោរពសិទ្ធិមនុស្ស ប្រជាធិបតេយ្យដែលអនុញ្ញាតឲ្យមានការរៀបចំបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រុមយុវជននិងពលរដ្ឋរស់នៅខេត្តភាគឦសានព្រមមានថាបើលោកហ៊ុនសែនមិនបន្ទន់អេរយាបតស្វែងរកដំណោះស្រាយវិបត្តិនយោបាយនោះទេកម្ពុជាជៀសមិនផុតពីការខាតបង់ប្រយោជន៍ជាតិរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំ ហើយកម្មកកម្មការនីជិត1លាននាក់និងបាត់បង់ការងារតើមានមូលហេតុអ្វីខ្លះបានជាក្រុមយុវជនចេញសារព្រមមាននាពេលបន្តិចទៀតនេះបាទសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដាអំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីតំណាងយុវជនខ្មែរនៅប្រទេសកូរ៉េខាងត្បូងដែលមាននិន្នាការគាំទ្រគណបក្សសង្គ្រោះជាតិកំពុងធ្វើយុទ្ធនាការតវ៉ាប្រឆាំងទៅនឹងលទ្ធផលន
សកម្មជនគណបក្សសង្គ្រោះជាតិក្នុងប្រទេសកូរ៉េខាងត្បូងដែលមានសេចក្តីដូចតទៅសូមជម្រាបសួរលោកយឹមស៊ីណុនបាទជម្រាបសួរលោកមុនរ៉េតបាទអរគុណបាទលោកយឹមស៊ីណុនឃើញមានភាពសកម្មជានិច្ចទៅហើយនៅក្នុងការតវ៉ាតាំងតពីគេរំលាយគណបក្សសង្គ្រោះជាតិរហូតដល់សំបីតែថ្ងៃបោះឆ្នោតហ្នឹងក៏មានការតវ៉ាដុតភ្លើងទៀនមានអ្នកចូលរួមដែលជាពលករកូរ៉េនឹងច្រើនណាស់តើតើឥឡូវនេះអ្វីដែលជាចំហដែលត្រូវបង្ហាញនៅក្នុងសន្និសិទស្អែកនេះដែលជាសន្និសិទធំៗរបស់សមាគមធំៗតទៅប្រជាធិបតេយ្យរឿងចំហរបស់យុវជននៅកូរ៉េបាទអរគុណជាបឋមសូមអរគុណជួយអសីសរីដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានចូលនៅក្នុងកម្មវិធីទូរទស្សន៍តែថ្ងៃនេះហើយជាពិសេសសូមគោរពជម្រាបសួរដល់បងប្អូនជនរួមជាតិទាំងអស់ដែលស្រឡាញ់នៅយុត្តិធម៌និងជាប្រជាធិបតេយ្យកម្ពុជាតាមពិតទៅការតស៊ូរបស់យើងដែលជាយុវជននៅកូរ៉េនេះវាមិនទាន់ដល់ទីបញ្ចប់ទេវាគ្រាន់តែជាការចាប់ផ្ដើមហើយក៏មិនហត់នឿយជាងអ្នកនយោបាយចាស់ចាស់ក៏ដូចជាបងប្អូនជីវរដ្ឋអ៊ំពូមីងដែលស្រឡាញ់ប្រទេសជាតិដែលខំតស៊ូជាង20 30ឆ្នាំមកនេះហើយស្រងកាត់ការធ្វើបាតកម្មជាច្រើនលើដីប្រទេសកូរ៉េហើយជាពិសេសគឺមុនថ្ងៃបោះឆ្នោតកាលពីថ្ងៃទី28ជាងមួយសប្តាហ៍មុននេះគឺឃើញថាការភ្ញាក់រលឹកការយល់ច្បាស់អំពីប្រជាធិបតេយ្យកម្ពុជាពីសំណាក់ពលរដ្ឋខ្មែរជាពិសេសបងប្អូនយុវជនដែលបានមករស់នៅនឹងធ្វើការនៅប្រទេសកូរ៉េនេះបានបញ្ជ្រាបចូលក្នុងបេះដូងរបស់គាត់ហើយគាត់បានដឹងច្បាស់អ្វីទៅគេហៅថាប្រជាធិបតេយ្យដែលគាត់ធ្លាប់តែឮគាត់ធ្លាប់តែឃើញនៅលើក្រដាសប៉ុន្តែដល់ពេលគាត់បានដល់ទីនេះគាត់បានជឿច្បាស់បានស្គាល់ច្បាស់បានឃើញច្បាស់បានបដិបត្តិពីសត្វច្បាស់នៅលើទឹកដីប្រទេសកូរ៉េស្ញេះគាត់ពឹងតែមូលស្មារតីដើម្បីចូលរួមជាមួយនឹងការងារសម្រាប់ចលនាយុវជនដើម្បីប្រជាធិបតេយ្យនៅកម្ពុជាហើយងាកមកកម្មវិធីថ្ងៃស្អែកគឺកម្មវិធីសន្និសីទដល់ថ្នាក់អន្តរជាតិមួយដែលរៀបចំដោយសមាគមបណ្ដាញអ្នកជាតិតៃអាស៊ីដែលជាសមាគមដ៏ល្បីល្បាញនិងធំបំផុតនៅប្រទេសកូរ៉េដែលធ្វើការទៅលើបញ្ហាជាតិតៃចង់បញ្ជាក់ផងដែរថាសមាគមនេះគឺជាការបង្កើតឡើងពីអតីតប្រធានតៃកូរ៉េគឺលោកនូមួយហុនដែលគាត់ពេលនោះខ្លាយគាត់មុននឹងគាត់ខ្លាយទៅជាប្រជាប្រដ័យគាត់បានធ្វើកិច្ចការជាមេធាវីដើម្បីការពារសិទ្ធិមនុស្សហើយទៀតសោតលោកមូនជាអ៊ីតដែលជាប្រធានប្រដ័យបច្ចុប្បន្នរបស់កូរ៉េនេះក៏ជាសមាជិកមួយជាអតីតសមាជិកមួយនៃសមាគមប្រជាតៃនេះផងដែរយ៉ាងលោកក៏ធ្លាប់ធ្វើជាមេធាវីការពារសិទ្ធិដល់ពលរដ្ឋផ្នែកប្រជាប្រដ័យនិងការរំលោភសិទ្ធិមនុស្សជាដើមនេះដូច្នេះផ្ដោតសំខាន់ទៅលើការសន្និសិទនៅថ្ងៃស្អែកទិដ្ឋភាពនេះគឺគេផ្ដោតទៅលើបញ្ហាការបោះឆ្នោតកម្ពុជាកាលពីថ្ងៃទី29ហើយនឹងបញ្ហាទី2គឺវិបត្តិនយោបាយនៅកម្ពុជា
អញ្ចឹងលោកជំទាវមុខសុហ៊ូមូសុហ៊ូក្នុងនាមជាអនុប្រធាននៃគណៈបក្សប្រជាជាតិដែលត្រូវបានរបបហ៊ុនសែនរំលាយចោលនោះគាត់នឹងធ្វើជាវាគ្មិនពិសេសដើម្បីបញ្យលប្រាប់ទៅមតិជាតិទេអន្តរជាតិជាពិសេសខាងកូរ៉េដើម្បីបង្ហាញអំពីវិបត្តិយុទ្ធសាស្ត្រទៅប្រទេសខ្មែរយើងកំពុងជួបប្រទេសខ្ញុំបាទផ្ទាល់ក៏នឹងចូលរួមដើម្បីបង្ហាញអំពីសកម្មភាពនិងគោលដៅបន្តទៀតរបស់ចលនាយុវជននៅក្នុងទឹកដីប្រទេសកូរ៉េផងដែរបាទបាទលោកស៊ីណនចោះសកម្មភាពនិងគោលដៅបន្តទៀតហ្នឹងគឺរួមមានយុទ្ធនាការមិនទទួលស្គាល់របបថ្មីដែលលោកបានបង្ហោះវីដេអូហ្នឹងតើដល់ណាទៅហើយបាទជាទូទៅយើងបានធ្វើយុទ្ធនាការច្រើនកាលពីមុនបោះឆ្នោតយើងត្រូវធ្វើមានកត្តាដើម្បីប្រឆាំងទៅលើការបោះឆ្នោតខ្លាំងខ្លាយជាពិសេសយើងដឹងមុនថាទោះបីយើងធ្វើបាតកម្មប្រឆាំងយ៉ាងណាក៏ដោយក៏លោកហ៊ុនសែនគាត់មិនដកជើងថយក្រោយដែរដូច្នេះទេវាឈានដល់ចំណុចមួយដែលការបោះឆ្នោតបានបញ្ចប់ដោយគ្មានបកប្រឆាំងការប្រកួតមួយដែលឈ្នះដោយលើកពានខ្លាំងខ្លាយដូច្នេះក្នុងការបង្កើតនៅរដ្ឋាភិបាលថ្មីខាងមុខនេះក៏យើងជាពលរដ្ឋមិនមែនយើងនិយាយក្នុងនាមជាគណៈបក្សសង្គ្រោះជាតិតែមួយទេក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ខ្ញុំមិនគ្រប់គ្រងខ្ញុំនឹងមិនទទួលស្គាល់នៅរដ្ឋាភិបាលថ្មីមួយដែលកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយដែលកើតចេញពីការបោះឆ្នោតដែលមិនបង្ហាញអំពីឆន្ទៈរបស់ពលរដ្ឋជាងកន្លះប្រទេសនោះកន្លះនគរនោះដូច្នេះទេជាពលរដ្ឋទូទៅត្រូវតែចូលរួមក្នុងការនិយាយបើមិនយើងមិនអាចចូលនៅក្នុងប្រទេសកម្ពុជាមិនអាចជុំជុំគ្នាបានក្នុងការធ្វើបាតកម្មប្រឆាំងឬក៏មិនទទួលស្គាល់រដ្ឋាភិបាលថ្មីក៏យើងគួរណាស់មានភាពក្លាហានក្នុងការបង្ហាញពីប្រព័ន្ធ Facebook នៅពេលសប្តាហ៍នេះវាធ្វើឲ្យយើងទំនើបធ្វើឲ្យយើងទំនាក់ទំនងគ្នាធ្វើឲ្យយើងបានចែកចាយនៅអ្វីដែលជាទុកសោកនៅអ្វីដែលជាការជីកចាប់របស់យើងនៅជាអ្វីដែលយើងចង់បានយើងបានបង្ហាញឲ្យទៅសកលលោកបានដឹងដូច្នេះខ្ញុំសូមអំពាវនាវឲ្យបងប្អូនមិនត្រឹមតែជាសមាជិកនៃគណៈបក្សសង្គ្រោះជាតិទេបងប្អូនជារដ្ឋមន្ត្រីទូតដែលឆ្លាញ់យុទ្ធសាស្ត្រដែលគិតអំពីជាតិដែលចូលរួមការពារជាតិជាពិសេសចូលរួមការពាររដ្ឋធម្មនុញ្ញខ្មែរហ្នឹងឯងត្រូវចូលរួមធ្វើយុទ្ធនាការដើម្បីបង្ហាញឲ្យលោកហ៊ុនសែនបានឃើញកាន់តែច្បាស់ថាតើនរណាខ្លះពលរដ្ឋប្រមាណអ្នកប្រមាណ200ដែលគាត់ជឿចាប់ដែលគាត់មិនព្រមទទួលស្គាល់នៅរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតខ្លាំងខ្លាយនោះបាទបាទតាមពិតទៅយុទ្ធនាការរបស់លោកហ្នឹងគឺនៅកូរ៉េហ្នឹងឃើញថាមានការចូលរួមច្រើនយ៉ាងច្រើនកុះកករណាស់រាល់តែលើកហ្នឹងតើអ្វីដែលលោកគិតថាជាសារឬក៏ជាដំណោះស្រាយដែលអាចនឹងរកឃើញនៅពេលឆាប់ឆាប់នេះសម្រាប់ផ្ញើទៅលោកហ៊ុនសែនណាបាទខ្ញុំនៅតែមានជំនឿថាដំណោះស្រាយកើតចេញបានវាកើតចេញពីខ្មែរនិងខ្មែរដូចគ្នាខ្ញុំជឿថាខាងថ្នាក់ដឹកនាំគណៈបកប្រឆាំងក៏អាចនឹងមានចំណុចខ្សោយខ្លះហើយខាងលោកហ៊ុនសែនក៏មាននៅការទៀមទាខ្លះទៅលើបញ្ហានៃដំណោះស្រាយនៅកម្ពុជាដែលមានការអន់ចិត្តគ្នាប៉ុន្តែយើងគួរតែគិតបែបនេះទៅវិញថាក្នុងនាមជាអ្នកនយោបាយដឹកនាំជាតិយើងមិនអាចយកគំនុំបុគ្គលយើងមិនអាចយករឿងបកឬក៏រឿងផ្នែកជាតាជាបុគ្គលដើម្បីមកនិយាយគ្នាដើម្បីមកយកពលរដ្ឋធ្វើជ្រាន់តាជាគេថាជាទិសកោឬក៏ជាគាត់ជាឈ្នន់មួយសម្រាប់ដោះដូរគេថាការប្រកួតប្រជែងគ្នាទៅទេយើងត្រូវតែយកសំឡេងស្រែកយំយើងត្រូវយកសំឡេងនៃការស្រែកចង់បានរបស់ពលរដ្ឋសូម្បីតែពលរដ្ឋចំនួនម្នាក់ពីរនាក់ក៏ដោយខ្ញុំមានទស្សនៈបែបនេះថាក្នុងនាមជាអ្នកដឹកនាំជាតិយើងអាចសម្លឹងមើលតែមនុស្សគ្រោះថ្លាតែពលរដ្ឋខ្មែរមកប្រទេសងើកក្រោកឈរទើបយើងគិតគូរពីបញ្ហានោះទេយើងត្រូវឲ្យតម្លៃទៅលើពលរដ្ឋរបស់យើងសូម្បីតែពលរដ្ឋម្នាក់ដែលស្រែកទាមទារស្រែកយំធ្វើបាតកម្មទាមទារចង់បានអីមួយនោះក៏យើងត្រូវតែយកចិត្តទុកដាក់ដើម្បីដោះស្រាយជូនគាត់ដែរនោះបានហៅតែអ្នកដឹកនាំពិតប្រាកដដូច្នេះងាកមកលើបញ្ហានៃការដោះស្រាយវិបត្តិនយោបាយកម្ពុជាខ្ញុំមានការបារម្ភណាស់បារម្ភថាយើងក្នុងនាមជាពលរដ្ឋឬក៏ក្នុងនាមជាអ្នកគណៈជាថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិយើងមិនចង់ធ្វើឲ្យកម្ពុជារបស់យើងរងនៅទណ្ឌកម្មសេដ្ឋកិច្ចដកកិច្ចសន្យាពន្ធនាំចិញ្ចូលមួយពីពីសហភាពអឺរ៉ុបឬក៏ពីអាមេរិកនោះទេយើងចង់ឲ្យអន្តរជាតិជួយខ្មែរដើម្បីកសាងប្រទេសជាតិឲ្យបានទៅមានភាពរីកចម្រើនប្រជាពលរដ្ឋមានការរស់ស៊ីមានបានជីវភាពមានភាពធូរស្បើយទៅវិញប៉ុន្តែដោយសារតែលោកហ៊ុនសែនគាត់ក្រាញអំណាចគាត់មិនចង់បាត់អំណាចគាត់បានយកបញ្ហាមកដាក់ជាបន្ទុកមកដាក់ជាបញ្ហាឲ្យយើងទទួលនៅគេថាសម្ពាធផ្សេងៗដូច្នេះទេនៅពេលណាដែលមានសម្ពាធកើតឡើងមួយមកលោកហ៊ុនសែនមិនអាចមកចោទប្រកាន់ទៅលើពលរដ្ឋដែលបាតកម្មយុវជនដែលបាតកម្មឬក៏ថ្នាក់នំសង្គមជាតិដែលកំពុងតែទៀមទីឲ្យអន្តរជាតិនឹងទាញហ៊ុនសែនមកក្រោយវិញបាទជាខ្ញុំគិតថានេះជាកំហុសទាំងស្រុងដែលលោកហ៊ុនសែនបង្កើតក្នុងវត្តសាស្ត្រថ្មីមួយនៃទឹកដីប្រទេសកម្ពុជារបស់យើងខ្ញុំបាទសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនបាទសូមអរគុណបាទប
ាទលោករនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកបូណារ៉េតជាមួយលោកយឹមស៊ីណនសកម្មជនកណ្ដាប៉ាសង្គ្រោះជាតិក្នុងប្រទេសកូរ៉េខាងត្បូងស្ដីពីយុទ្ធនាការតវ៉ាប្រឆាំងទៅនឹងលទ្ធផលនៃការបោះឆ្នោតថ្ងៃទី29កក្កដាដែលរៀបចំដោយរបបលោកហ៊ុនសែនបាទលោករនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកវិទ្យុអាស៊ីសេរីក្រៅពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube វិទ្យុអាស៊ីសេរីក៏មានផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះនៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទមន្ត្រីគណៈបកប្រឆាំងខេត្តបាត់ដំបងបានច្រានចោលសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតដែលតម្កល់សំណុំរឿងអ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតចំនួន3រូបក្នុងនោះមានលោកជាជីវរះសាទុកតាមសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងនិង2រូបផ្សេងទៀតពីនៃជាប្រាក់ម្នាក់5លានរៀលមន្ត្រីគណៈបកប្រឆាំងខេត្តបាត់ដំបងចាត់ទុកសេចក្តីសម្រេចនេះថាជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានឡើយបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកតាំងសារដាជុំវិញព័ត៌មាននេះមន្ត្រីគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងដែលរបបលោកហ៊ុនសែនរំលាយចោលនោះបានចាត់ទុកការសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបលំអៀងទៅរកគណៈបកកណ្ដាលអំណាចហើយមិនឈរលើគោលការណ៍តំណាងអ្នករងបណ្ដឹងទាំង5រូបលោកសួនចម្រើនឲ្យដឹងក្រោយពេលបញ្ចប់សវនាការនៅរសៀលថ្ងៃទី8ខែសីហាថាអ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតទាំង5រូបគ្មានកំហុសដោយការចោទប្រកាន់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបនោះទេព្រោះការធ្វើយុទ្ធនាការនេះជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលមានកំណត់ដោយរដ្ឋធម្មនុញ្ញគ្រាន់តែជាការជួបជុំគ្នាញ៉ាំនំបញ្ចុកជាលក្ខណៈទំនៀមទម្លាប់ប្រពៃណីខ្មែរជាមិត្តភក្តិជាបងប្អូនជាអតីតសហការីនឹងគ្នាតែបែរជាត្រូវចោទប្រកាន់ថាគាត់ចូលរួមចលនាដែលចលនានោះមិនទាន់មានស្ថាប័នយុទ្ធាធិការណាមួយដែលចោទប្រកាន់ថាវាជាអំពើល្មើសច្បាប់ឬក៏អំពើក្បត់ជាតិបំផ្លាញជាតិឡើយអញ្ចឹងពួកគាត់ទាំង5រូបដែលរងបណ្ដឹងនេះគឺអយុត្តិធម៌បំផុតអយុត្តិធម៌ណាស់ដូច្នេះខ្ញុំត្រូវតែប្រឹងអស់លទ្ធភាពក្នុងនាមខ្ញុំជាតំណាងត្រូវតែស្វែងរកយុត្តិធម៌ប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសឹកប៊ុនហុកបានសម្រេចចោទប្រកាន់អ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតនៅខេត្តបាត់ដំបងចំនួន3រូបក្នុងចំណោម5រូបក្នុងនោះលោកជាជីវរក្សាទុកតាមសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តដែលពីនៃជាប្រាក់10លានរៀលចំណែកលោកថោងសារឿននិងលោកក្រួយកំសាំងពីនៃជាប្រាក់ម្នាក់5លានរៀលហើយទម្លាក់ការចោទប្រកាន់2នាក់លោកសឹកប៊ុនហុកអះអាងថាមូលហេតុដែលចោទប្រកាន់ដោយសារយុទ្ធនាការរៀបដៃស្អាតនេះបានចេះឥទ្ធិពលដល់អ្នកចេញទៅបោះឆ្នោតធ្វើឲ្យសញ្ញាឆ្នោតមិនបានការរហូតដល់ជាង 8% យល់ឃើញថាតាមការឆ្លើយបំភ្លឺរបស់លោកពុនកៅលីងមេធាវីតំណាងដោយអាណត្តិអង្គចំមិនដឹងជំទាស់មានពេលសវនាការបានធ្វើសេចក្តីថ្លែងការណ៍ថាការលើកម្រាមដៃគឺមានលក្ខណៈជាការប្រមូលផ្ដុំហើយបានធ្វើសកម្មភាពបំបែកគ្នាផ្សព្វផ្សាយទៅតាមស្រុកប្រគល់បំណងដើម្បីគ្រប់គ្រងសារអំពាវនាវរបស់លោកសំរៀងស៊ីនិងលោកជូជូវីដើម្បីរៀបរៀងសាធារណរដ្ឋមិនឲ្យទៅបំណងទោះណាការធ្វើសកម្មភាពដោយលើកម្រាមដៃស្អាតគឺជាសកម្មភាពរៀបរៀងសាធារណរដ្ឋមិនឲ្យទៅបោះឆ្នោតដោយប្រយោលនិងមានការចាត់តាំងមន្ត្រីសម្របសម្រួលការពារសិទ្ធិមនុស្សអាត6ខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាការអនុវត្តច្បាប់ដោយកោជបនេះមិនត្រឹមត្រូវនោះទេព្រោះយុទ្ធនាការរៀមដៃស្អាតរបស់អ្នកទាំង5នាក់នេះជាការសម្ដែងមតិហើយមិនមែនជាការរារាំងអ្នកទៅបោះឆ្នោតនោះទេលោកយិនមេងលីអះអាងទៀតថាការចោទប្រកាន់នេះដោយសារកោជបបានអនុវត្តខុសទាំងនីតិវិធីនិងការបិទសិទ្ធិសេរីភាពរបស់ពួកគាត់ដូច្នេះកោជបត្រូវតែទម្លាក់ការចោទប្រកាន់ទៅលើអ្នកទាំង5រូបមិនមែនទម្លាក់ការចោទប្រកាន់ត្រឹមតែ2រូបនោះទេ
្រាប់បើគាត់និយាយថាកោជបងលំអៀងកោជបងក្រោមគំនិតរបស់គណៈបញ្ញុម៉ែអានឹងវាធ្វើឲ្យអ្នកបោះឆ្នោតបាត់ជំនឿទុកចិត្តទៅលើកោជបងអានឹងទៅគាត់ថាស័កសមថាគាត់មានទោសគ្រាន់តែគាត់លើកដៃហើយនិយាយថាយើងរក្សាម្រាមដៃយើងស្អាតតើវាប៉ះពាល់អីដែលនៅក្នុង Facebook ហ្នឹងហើយឥឡូវនេះវាពេញតង់និយាយថាតង់ពីគណៈបញ្ញុម៉ែឥឡូវតង់ពីសហគមន៍អន្តរជាតិក៏គេនិយាយអំពីបញ្ហាมันអាចគួរឲ្យជឿទុកចិត្តបានអញ្ចឹងរត់យើងមិនក៏មិនដឹងអ្នកនឹងដែរទៅដែលធ្វើឲ្យបាត់បង់ជំនឿទុកចិត្តលើការបោះឆ្នោតនឹងដែរទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានបើកសវនកម្មនៅព្រឹកថ្ងៃទី8ខែសីហានេះជំនុំជម្រះបណ្ដឹងរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិចំនួន5រូបដែលបានប្តឹងជំទាស់នឹងសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងដែលបានសម្រេចផាកពិន័យពួកគេម្នាក់10លានរៀលបន្ទាប់ពីបានបង្ហោះសារតាមបណ្ដាញសង្គម Facebook អំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតអ្នកទាំង5ដែលរងការចោទប្រកាន់នោះមានលោកជាជីវលោកថោងសារឿនលោកម៉ាងឈុនលោកពៅតាំងនិងលោកក្រួយកំសាំងពួកគេបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ដោយមានរូបភាពលើកម្រាមចង្អុលដៃជានិមិត្តរូបនៃការធ្វើពហិការមិនទៅបោះឆ្នោតថ្ងៃទី29ខែកក្កដាកន្លងទៅដែលមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតคล้ายๆនិងជាការបោះឆ្នោតដ៏អាម៉ាស់នោះខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៃការផ្សាយរបស់យើងខ្ញុំនៅពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីយុវជននិងពលរដ្ឋទាមទារឲ្យលោកហ៊ុនសែនទទួលខុសត្រូវបើសហគមន៍អឺរ៉ុបផ្ដាច់ការអនុគ្រោះពន្ធមតិពលរដ្ឋជំវិញតួលេខអ្នកចេញទៅបោះឆ្នោតនិងភាពមិនប្រក្រតីនៅថ្ងៃបោះឆ្នោតកម្មវិធីកាត់បន្ថយតម្លៃអគ្គិសនីដែលរបបលោកហ៊ុនសែនបានឃោសនានៅពេលកន្លងមកអាចនាំហានិភ័យខ្ពស់ដល់ពលរដ្ឋកម្ពុជាហើយនៅចុងកម្មវិធីលោកណានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកណានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដាលោកនាងជាទីមេត្រីក្រមយុវជននិងពលរដ្ឋរស់នៅខេត្តភាគឦសានព្រមមានថាប្រសិនបើសហគមន៍អឺរ៉ុបផ្ដាច់ឬផ្អាកការអនុគ្រោះពន្ធដែលបង្កប៉ះពាល់ប្រយោជន៍ជាតិធ្ងន់ធ្ងរនោះគឺលោកហ៊ុនសែនត្រូវទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រអំពីទណ្ឌកម្មអន្តរជាតិនេះយុវជនខ្លះបង្ហោះវីដេអូតាមបណ្ដាញសង្គម Facebook ប្រកាសចំហជាថ្មីទៀតថាបើលោកហ៊ុនសែនមិនបន្ទន់អិរិយាបថស្វែងរកដំណោះស្រាយវិបត្តិនយោបាយទេគឺកម្ពុជាជៀសមិនផុតពីការខាតបង់ប្រយោជន៍រាប់ពាន់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំនោះទេហើយគណៈកម្មការនីជិត1លាននាក់និងបាត់បង់ការងារបាទពីរដ្ឋធានី Washington លោកមានរដ្ឋរាយការណ៍អំពីព័ត៌មាននេះក្រមយុវជននិងពលរដ្ឋមួយចំនួនរស់នៅខេត្តភាគឦសានព្រួយចិត្តជាថ្មីទៀតខ្លាចក្រែងកម្ពុជាទទួលទណ្ឌកម្មអន្តរជាតិប៉ះពាល់ដល់សេដ្ឋកិច្ចជាប្រព័ន្ធដែលជាមូលហេតុនាំឲ្យខាតបង់ផលប្រយោជន៍ជាតិធ្ងន់ធ្ងរពួកគេសង្កេតឃើញថាវិស័យកាត់ដេរមិនត្រឹមតែផ្ដល់ផលប្រយោជន៍សម្រាប់តែកម្មការនីរោងចក្រប៉ុណ្ណោះទេក៏ប៉ុន្តែសេវាកម្មបន្ទប់ជួលការលក់ម្ហូបអាហារសេវាកម្មរថយន្តដឹកកម្មករនិងស្ថាប័នមីក្រូហិរញ្ញវត្ថុមួយចំនួនក៏ទទួលបានផលពីកម្មកររោងចក្រផងដែរប្រធានសមាគមនិស្សិតបញ្ញវន្តខ្មែរលោកមួងសនីសង្កេតឃើញថាប្រសិនបើសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកសម្រេចលុបចោលនូវប្រព័ន្ធអនុគ្រោះពន្ធមែននោះនោះពលរដ្ឋខ្មែរទាំងមូលនឹងប្រឈមនៅវិបត្តិហិរញ្ញវត្ថុជីវភាពធ្លាក់ចុះនិងចំណាកស្រុកកាន់តែច្រើនលោកសង្កេតឃើញថាបច្ចុប្បន្នមានប្រជាពលរដ្ឋខ្មែររាប់លាននាក់ជំពាក់បំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុដែលពួកគេបានខ្ចីបុលយកមកធ្វើផ្ទះសម្បែងនិងទិញសម្ភារៈប្រើប្រាស់ជាដើមខណៈដែលពួកគេរំពឹងថាប្រាក់ខែដែលទទួលបានពីវិស័យកាត់ដេរនឹងបង្វិលសងម្ចាស់បំណុលវិញតែបើវិស័យកាត់ដេរមានបញ្ហាហើយនោះពួកគេនឹងបាត់បង់ការងារធ្វើ
ប្រសិនបើតទៅខាងមុខអឺរ៉ុបឬក៏ប្រទេសលោកសេរីគេអត់ទទួលស្គាល់រដ្ឋាភិបាលហ្នឹងហើយគេដាក់តនកម្មសេដ្ឋកិច្ចហើយប្រទេសខ្មែរវល់ទៅរកការជួបបញ្ហាធំគឺរដ្ឋាភិបាលគាត់ជាអ្នកទទួលខុសត្រូវបាទមិនមែនបបឆាំងទេយុវជនមួយចំនួនបានបង្ហោះសារតាមបណ្ដាញសង្គម Facebook ព្រមានរបបលោកហ៊ុនសែនថាប្រសិនបើលោកហ៊ុនសែននៅតែមានមិនផ្សះផ្សារកដំណោះស្រាយនយោបាយនោះទេនោះគឺលោកហ៊ុនសែនគឺជាមេខ្លោងបង្កើតឲ្យកម្ពុជាទទួលរងទណ្ឌកម្មសេដ្ឋកិច្ចជាប្រព័ន្ធដែលនឹងប៉ះពាល់ដល់ប្រជាពលរដ្ឋខ្មែររាប់លាននាក់បើសិនជាហ៊ុនសែនមិនងាកមកចរចាហ៊ុនសែនមិនបន្តអាយ៉ាបត់មកចរចាដើម្បីរកដំណោះស្រាយជាតិទេបាត់ផលប្រយោជន៍ជាតិម្ដងនេះមួយឆ្នាំចូលជាង1000លានអនុគ្រោះពន្ធបាទបាត់ប្រយោជន៍ចឹងហ៊ុនសែនជាអ្នកទទួលត្រូវប្រវត្តិសាស្ត្រខ្មែរហើយហ៊ុនសែនណាបងប្អូនបាទហ៊ុនសែនបងងារពេលនេះក៏រកការចរចារបស់ដំណោះស្រាយជាតិយើងខ្ញុំជឿថាមិនតន់ជាពេលទេតែបើគាត់ទៅទៀតមិនធានទៀតគេអត់បកក្រោយបងប្អូនតាគេដកហើយដកហើយកន្លងទៅសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានកាត់ផ្តាច់ជំនួយសម្រាប់រៀបចំការបោះឆ្នោតទាំងស្រុងទៅឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដោយសារតែរបបលោកហ៊ុនសែនបានរំលាយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសហគមន៍អឺរ៉ុបក៏បានសម្ដែងការសោកស្ដាយចំពោះការបោះឆ្នោតដែលគ្មានការជឿជាក់នេះរដ្ឋសភាអាមេរិកក៏បានអនុម័តច្បាប់ដើម្បីដាក់ទណ្ឌកម្មទៅលើមន្ត្រីរបបលោកហ៊ុនសែនជិត20នាក់បន្ថែមទៀតអនុប្រធានបណ្ដាញយុវជនកម្ពុជាលោកសមរីយល់ថាអ្នកនយោបាយកាន់អំណាចនិងគណៈបកប្រឆាំងគួរតែចរចាគ្នាដោយតម្កល់ផលប្រយោជន៍ជាតិជាធំធ្វើយ៉ាងណាធានាឲ្យបានថាសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកមិនកាត់ផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនោះទេហើយបើសិនជាវិបត្តិនយោបាយហើយនឹងស្ថានភាពសិទ្ធិមនុស្សកាន់តែអាក្រក់ទៅរហូតដល់សហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកសម្រេចថាព្យួរឬក៏បញ្ឈប់ការបន្តអគម្រងអនុគ្រោះពន្ធខ្ញុំគិតថាវាប៉ះពាល់ធ្ងន់ធ្ងរមែនទែនសម្រាប់សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាជាពិសេសប៉ះពាល់ធ្ងន់ធ្ងរទៅដល់កម្មកករកម្មការិនីសហភាពអឺរ៉ុបដែលមានប្រទេសសមាជិក28ប្រទេសបានក្រើនរំលឹករបបលោកហ៊ុនសែនជាច្រើនសារក្រោយបំពេញបេសកកម្មស្វែងរកការពិតរយៈពេលមួយសប្តាហ៍នៅកម្ពុជារួចហើយសហភាពអឺរ៉ុបបានព្រមានរបបលោកហ៊ុនសែនជាចុងក្រោយគឺគ្មានអ្វីក្រៅពីពិចារណាដាក់ទណ្ឌកម្មរួមមានការដកប្រព័ន្ធអនុគ្រោះពន្ធផ្នែកនាំចេញសម្ភារបំពាក់នោះទេប៉ះសិនបើរបបលោកហ៊ុនសែនមិនព្រមស្ដារប្រជាធិបតេយ្យឡើងវិញឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាពុំមែនគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលត្រូវទទួលខុសត្រូវលើបញ្ហានេះទេក៏ប៉ុន្តែគឺអ្នកដែលដាក់ទណ្ឌកម្មនេះខ្លួនឯងទេដែលជាអ្នកទទួលខុសត្រូវតែអញ្ចឹងខ្ញុំយល់ថាការដាក់ហ្នឹងវាគ្រាន់តែចេតនាខាងនយោបាយឬនឹងមនុស្សគមវិជាទេបាទអញ្ចឹងវាមិនបានផ្សារភ្ជាប់នឹងការពិតជាក់ស្ដែងនៅកម្ពុជាអញ្ចឹងនេះបើដាក់ឲ្យវាមិនបានផ្សារភ្ជាប់នឹងការពិតជាក់ស្ដែងនៅកម្ពុជាទេអាហ្នឹងគឺថាការដាក់ហ្នឹងវាមានចេតនាមិនល្អណាមួយមកលើគុណកម្ពុជាមកលើលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយបាទពលរដ្ឋរស់នៅខេត្តភាគឦសានថ្លែងសុំមិនបញ្ចេញឈ្មោះយល់ថាប្រសិនបើសហគមន៍អឺរ៉ុបសម្រេចផ្ដាច់ឬផ្អាកប្រព័ន្ធអនុគ្រោះពន្ធមែននោះនោះអ្នកដែលប៉ះពាល់ខ្លាំងជាងគេគឺលោកហ៊ុនសែនខ្លួនឯងតែម្ដងព្រោះលោកហ៊ុនសែនគឺជាមេដឹកនាំនិងជាអ្នកបង្ករឿងគ្រប់បែបយ៉ាងដើម្បីរក្សាអំណាចរបស់លោកលោកថារដ្ឋបាលលោកហ៊ុនសែនអាចនឹងរលាយដោយខ្លួនឯងហើយពលរដ្ឋគ្រប់រូបនឹងថ្កោលទោសប្រសិនបើមិនស្វែងរកដំណោះស្រាយនយោបាយឲ្យបានប្រសើរឡើងវិញនោះទេគាត់ទៅរដ្ឋបាលរបស់គាត់ទៅលៀងនៅខ្លួនឯងគ្មានណាធ្វើបាក់គាត់ទេគាត់លៀងខ្លួនឯងតែប្រជាពលរដ្ឋអាចស៊ីមើលក្ដួយមានចិត្តគេបានតើបរោះដដាលបន្ថែមថាលោកហ៊ុនសែនហាក់កំពុងដឹកនាំប្រទេសវិលត្រឡប់ថយក្រោយដែលមិនត្រឹមតែធ្វើឲ្យសេដ្ឋកិច្ចពលរដ្ឋធ្លាក់ចុះទេតែក៏ធ្វើឲ្យប្រទេសជាតិខាងសោកចំអកនិងមើងងាយជាតិសាសន៍ខ្មែរផងដែរប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យសង្កេតឃើញថាប្រព័ន្ធអនុគ្រោះពន្ធរបស់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកបានផ្ដល់ការងារធ្វើជាច្រើនដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងវិស័យកាត់ដេរតែបើមានការកាត់ផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធមែននោះនោះនឹងបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់វិស័យកាត់ដេរដែលជាផ្នែកសំខាន់នៃការផ្ដល់ការងារធ្វើដល់កម្មករកម្មការិនីលោកថាប្រសិនបើកម្មករកម្មការិនីរាប់សែននាក់អត់ការងារធ្វើនឹងបង្កឲ្យខាតប្រយោជន៍ជាតិជាប្រព័ន្ធខណៈដែលកម្មករមួយចំនួនជំពាក់បំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុ
លោកបន្តថាវិស័យកាត់ដេរមិនត្រឹមតែផ្ដល់ផលប្រយោជន៍ដល់កម្មករកម្មការនៃរោងចក្រប៉ុណ្ណោះទេក៏ប៉ុន្តែអ្នកមានបន្ទប់ជួលសេវាកម្មរថយន្តដឹកជញ្ជូនកម្មករនិងមីក្រូហិរញ្ញវត្ថុមួយចំនួនក៏ទទួលបានផលពីកម្មកររោងចក្រផងដែរបើសិនជាកម្មករកម្មការនៃរោងចក្រអត់ការងារធ្វើវាអាចនឹងធ្វើឲ្យរោងចក្រខូចខាតប្រយោជន៍នឹងជាប្រព័ន្ធដែរបាទហើយនោះហើយដែលយើងបន្តមកអំពីគេហៅថាវិបត្តិថ្មីណាមួយវាអាចកើតឡើងសម្រាប់សង្គមយើងដែរបាទលោកសនជ័យបន្ថែមថាបណ្ដាប្រទេសជាមិត្តបានព្រមានដាក់លក្ខខណ្ឌអនុគ្រោះពន្ធក្នុងបំណងចង់ឃើញកម្ពុជាស្ដារប្រជាធិបតេយ្យឡើងវិញលោកយល់ថាប្រមុខដឹកនាំប្រទេសក៏ជាអ្នកទទួលខុសត្រូវចំពោះអនាគតប្រទេសជាតិផងដែរប្រសិនបើកម្ពុជាទទួលទណ្ឌកម្មសេដ្ឋកិច្ចនោះលោកមើលឃើញថារឿងប្រព័ន្ធអនុគ្រោះពន្ធនេះប្រៀបដូចជាស្លឹកបៀមួយនៅក្នុងដៃដែលមានប្រទេសជាមិត្តរួមមានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមដែលទាមទារឲ្យកម្ពុជាត្រូវតែរក្សាទុកឲ្យបានល្អដើម្បីជាប្រយោជន៍ដល់កម្មករកម្មការនីខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកអ្នកនឹងស្ដាប់ជាទីមេត្រីអាស៊ីសេរីក្រៅពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube វិទ្យុអាស៊ីសេរីក៏ផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះនៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រកាសពីភាពត្រឹមត្រូវនៃការរាប់សន្លឹកឆ្នោតពលរដ្ឋនៅខេត្តមួយចំនួនក្នុងនោះក៏មានប្រធានការិយាល័យម្នាក់ដែរយល់ថាតួលេខដែលកោជបយកមកប្រកាសគឺជាតួលេខមិនឆ្លុះបញ្ចាំងពីការពិតនិងបានរៀបរាប់ប្រាប់អាស៊ីសេរីនៅភាពមិនប្រក្រតីមួយចំនួនដែលពួកគាត់សង្កេតឃើញនៅតំបន់ដែលពួកគាត់រស់នៅបាទសូមលោកអ្នកនាងស្ដាប់ការលើកឡើងរបស់ពលរដ្ឋទាំងនោះរៀបរៀងជូនដោយលោកតាំងសារដាដូចតទៅប្រធានការិយាល័យម្នាក់ក្នុងខេត្តកំពតបានថ្លែងប្រាប់អាស៊ីសេរីក្នុងលក្ខខណ្ឌមិនបង្ហាញអត្តសញ្ញាណថាក្នុងនាមលោកជាអ្នករៀបចំការបោះឆ្នោតនិងជាប្រជាជនកម្ពុជាមួយរូបដែលស្រឡាញ់របបលទ្ធិប្រជាធិបតេយ្យលោកមានការឈឺចាប់យ៉ាងខ្លាំងចំពោះការរៀបចំការបោះឆ្នោតคล้ายๆដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី29ខែកក្កដាកន្លងទៅនេះលោកចាត់ទុកការបោះឆ្នោតនោះថាពុំបានឆ្លុះបញ្ចាំងពីឆន្ទៈអ្នកបោះឆ្នោតតាមបែបសង្គមប្រជាធិបតេយ្យឡើយប្រធានការិយាល័យរូបនេះលើកឡើងថាមន្ត្រីការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតមួយចំនួនមិនបានបិទកញ្ចប់សុវត្ថិភាពកនិងចាក់សោឃុំលើកញ្ចប់សុវត្ថិភាពខនោះទេដែលធ្វើឲ្យលោកសង្ស័យថាទង្វើទាំងនោះគឺដើម្បីទុកឱកាសឲ្យមានការកែឡើងវិញឬបន្ថែមបន្ថយលើលទ្ធផលបោះឆ្នោតប្រសិនបើមានការស្នើសុំពីថ្នាក់ខេត្តលោកបន្ថែមទៀតថាអ្នកសង្កេតការឃ្លាំមើលដំណើរការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតដែលសុទ្ធសឹងតែជាសមាជិកមកពីគណៈបកកណ្ដាលអំណាចនិងសមាគមដែលមានទំនោរគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាបានត្រឹមតែកត់ត្រាចំនួនអ្នកបោះឆ្នោតនិងសម្គាល់មុខអ្នកបោះឆ្នោតតែប៉ុណ្ណោះលោកក៏សម្គាល់ថាថ្ងៃបោះឆ្នោតអាណត្តិទី6នេះមានភាពស្ងប់ស្ងាត់ខុសពីការបោះឆ្នោតអាណត្តិមុនៗហើយនៅរៀងរាល់1ម៉ោងម្ដងមន្ត្រីការិយាល័យបោះឆ្នោតត្រូវរៀបការជូនគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតអំពីចំនួនអ្នកមកបោះឆ្នោតការធ្វើរបៀបនេះនាំឲ្យលោកសង្ស័យថាគឺដើម្បីផ្ដល់ព័ត៌មានដល់មេភូមិនិងប្រជាការពារឲ្យទៅដេញប្រជាពលរដ្ឋចេញមកបោះឆ្នោតទាំងចិត្តពួកគេមិនចង់
លោកលើកឡើងទៀតថាអ្នកបោះឆ្នោតខ្លះត្រូវបានគេទិញឬជួលមកបោះឆ្នោតអ្នកខ្លះទៀតបានទៅបោះឆ្នោតទាំងបង្ខំចិត្តដើម្បីបញ្ឈះការប្រឈមទៅនឹងអាជ្ញាធរមូលដ្ឋានឬចាវាយនាយនៅកន្លែងធ្វើការព្រោះថាសញ្ញាឆ្នោតមិនបានការមានចំនួនច្រើនជាងកាលពីបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017និងការបោះឆ្នោតជាតិកាលពីឆ្នាំ2013ទួលេខបឋមរបស់កោជបបង្ហាញថានៅខេត្តកំពតអត្រាសញ្ញាឆ្នោតមិនបានការមានរហូតដល់ 9% នៃសញ្ញាឆ្នោតសរុបក្នុងខេត្តទាំងមូលខណៈអត្រានៅទូទាំងប្រទេសមាន 79%បញ្ហាចំនួនសន្លឹកឆ្នោតមិនបានការច្រើនក្នុងអត្រាខ្ពស់មិនធ្លាប់មានពីមុនមកនេះកើតមានទាំងនៅមណ្ឌលដែលគណៈបក្សសង្គ្រោះជាតិបាននាំមុខគណៈបក្សកណ្ដាលអំណាចទាំងនៅមណ្ឌលដែលគណៈបក្សកណ្ដាលអំណាចនាំមុខគណៈបក្សប្រឆាំងកាលពីពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017មុនពេលដែលគណៈបក្សប្រឆាំងដ៏ធំមួយនេះត្រូវបានរបបលោកហ៊ុនសែនរំលាយចោលក្នុងនោះរាជធានីភ្នំពេញអត្រាសន្លឹកឆ្នោតមិនបានការមានរហូតដល់ 75% ដែលជាអត្រាខ្ពស់ជាងគេក្រៅពីនេះមានខេត្តកំពង់ចាមកណ្ដាលត្បូងឃ្មុំព្រៃវែងសៀមរាបព្រះសីហនុតាកែវប៉ៃលិនបាត់ដំបងដែលអត្រាសញ្ញាឆ្នោតមិនបានការមានយ៉ាងហោចណាស់ប្រមាណ 7% ជាក់ស្ដែងកំណត់ហេតុនៃការរាប់សញ្ញាឆ្នោតទម្រង់1102នៅសាលាសំណាក់ភូមិបេងស្ថិតនៅក្នុងឃុំដានរុនស្រុកសុននិគមខេត្តសៀមរាបដែលជាឃុំគណៈបកប្រឆាំងឈ្នះកាលពីការបោះឆ្នោតឆ្នាំ2017បង្ហាញថាក្នុងចំណោមសញ្ញាឆ្នោតសរុប251ដែលមាននៅក្នុងហឹបបោះឆ្នោតមានតែ44សញ្ញាប៉ុណ្ណោះជាសញ្ញាឆ្នោតបានការកាលពីថ្ងៃទី7ខែកក្កដាកោជបបានអះអាងថាតួលេខដែលខ្លួនប្រមូលបានពីគ្រប់ការិយាល័យបោះឆ្នោតទូទាំងប្រទេសត្រូវបានផ្ទៀងផ្ទាត់ត្រឹមត្រូវអស់ហើយប៉ុន្តែសម្រាប់ជនជាដើមភាគតិចម្នាក់រស់នៅខេត្តស្ទឹងត្រែងលោកថានរ៉ុនថាការអះអាងរបស់កោជបដែលថាអត្រាពលរដ្ឋចេញទៅបោះឆ្នោតមានរហូតដល់ជាង 82% នោះគឺជាការបំពង់តួលេខសុទ្ធសាធវាអត់មានដូចកោជបនិយាយទេព្រោះប្រជាពលរដ្ឋអស់ខ្ញុំវាមានបើនៅភូមិក្រុមវាមាន2កន្លែងការយ៉ាឡាញ់ហើយនៅឃុំផងវាមាន3អញ្ចឹងទេបោះឆ្នោតរាល់ដងវាបានគ្រប់ប្រមាណ700នាក់តែឡូវនេះបោះឆ្នោតវាសរុបទៅវាមិនចង់បានពាក្យកណ្ដាលផងលោកលើកឡើងថាក្នុងតំបន់ដែលលោករស់នៅពលរដ្ឋចេញទៅបោះឆ្នោតទៅជាងកាលពីពេលបោះឆ្នោតអាណត្តិមុនឆ្ងាយណាស់ដោយសារពលរដ្ឋជាច្រើនមិនពេញចិត្តទៅនឹងការអភិវឌ្ឍបែបបង្កការរំខានដល់ការរស់នៅរបស់ពួកគេភូមិខ្ញុំជាពលរដ្ឋណារងងខៅបំផុតតែអ្វីដែលគេមិនបានបោះឆ្នោតនេះវារ៉ែនៅជិតភូមិនេះនៅចំណាយពីភូមិប្រហែលជា8គីឡូណាទាំងយប់ទាំងថ្ងៃលឿនរហូតម៉ាស៊ីនគេធ្វើរ៉ែធម្មតាប៉ុន្តែការពិតកន្លែងនោះបើដូចចាស់បារាំងគាត់និយាយថាព្រៃនោះវាខ្ញុំនោះវាមានមាសពីដើមមកប៉ុន្តែវាមិនចេញជាមាសទេឥឡូវគេធ្វើរ៉ែគិតថាណាថ្មចៃណាធម្មតាថ្មម៉ាំងនេះគឺខ្ញុំមិនដែលស្គាល់ផងលោកយល់ថាបើទោះបីជាពលរដ្ឋក្នុងតំបន់ដែលលោករស់នៅភាគច្រើនទទួលបានការអប់រំតិចតួចក៏ដោយក៏ពួកគាត់អាចត្រិះរិះពិចារណាបានដែរថាការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាកន្លងទៅនេះជាការបោះឆ្នោតមិនមានតម្លៃគុំខ្ញុំឯងមនុស្សល្ងងខៅច្រើនឯងនៅតែគិតយល់ដឹងណាខ្ញុំទៅស៊ូគេទៅគេថាមិនបានបោះឆ្នោតទៅស្អីបើស្ដាប់ពលរដ្ឋមានទៅថាអន្តរជាតិមិនទទួលស្គាល់ណាណៃយើងធំធំនឹងអន្តរជាតិតែគេទទួលស្គាល់ខ្លួនគេបានអោយនេះអោយនោះប្រទេសយើងអ្នកក្រីក្រគេជំនួយនេះជំនួយនោះដាក់វេនិយោគទុននេះទៅដល់តែគេមិននេះគេណាក៏ខ្ញុំក៏បានថាណែប្រយ័ត្នដែរគេថាវេនិយោគថៃថាវាចាញ់បាត់ទៅហើយហើយមិនមានអ្នកថានោះមិនមាននៅគណៈបក្សសង្គ្រោះជាតិទេណាគណៈបក្សប្រជាជនលោកឋានរនបន្តទៀតថាពលរដ្ឋដែលសម្រេចចិត្តទៅបោះឆ្នោតមួយចំនួនគឺទៅទាំងបង្ខំចិត្តព្រោះរងគំនាបអាញាធមូលដ្ឋានដែលយករឿងពលរដ្ឋចម្ពាក់បំណុលពីមីក្រូហិរញ្ញវត្ថុមកបំផិតបំភ័យជនជាដើមភាគតិចរូបនេះយល់ឃើញថាការគៀបសង្កត់នឹងការបំផិតបំភ័យពលរដ្ឋនៅតំបន់ដែលលោករស់នៅមិនមានអ្វីថ្មីនោះទេដោយចាត់ទុកទង្វើទាំងនោះថាជារបៀបដឹកនាំតាមបែបរបបខ្មែរក្រហមដែលមិនទាន់សាបរលាបនៅឡើយនៅកន្លែងនេះមិនត្រឹមតែ2018នេះទេនិយាយរួមទៅពលពតនៅទាំងអស់គោលនយោបាយតាំងពី79មកអារឹមបំផិតភ័យរាត្រីឆ្កែព្រោះគេវាមានគ្រប់លក្ខណៈបញ្ចុះបញ្ចូលអូថាសម្បូរហូរនេះកន្លែងនេះតែឥឡូវទៅជាពលរដ្ឋគេមើលឃើញអស់ហើយគេដឹងអស់ហើយអ្នកណាយ៉ាងម៉េចក៏គេដឹងអស់ហើយអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាម្នាក់រស់នៅសង្កាត់វាលវងក្រុងកំពង់ចាមខេត្តកំពង់ចាមថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញអត្តសញ្ញាណថា
នៅការិយាល័យដែលអ្នកស្រីបានទៅបោះឆ្នោតមេភូមិបានចែកស្រោមសម្បត្តិដែលក្នុងនោះមានលុយ10ដុល្លារដល់សមាជិកគណៈបកប្រជាជនកម្ពុជាណាដែលបានទៅបោះឆ្នោតដោយផ្អែកទៅលើបញ្ជីឈ្មោះអ្នកដែលបានចូលរួមហេតុសកម្មភាពឃោសនាគណៈបកអ្នកស្រីបញ្ជាក់ថាការផ្ដល់លុយ10ដុល្លារនោះធ្វើឡើងភ្លាមៗនៅនឹងទីតាំងជ្រលក់ម្រាមដៃក្នុងការិយាល័យបោះឆ្នោតតែម្ដងទោះបីជាយ៉ាងនេះក្តីអ្នកស្រីក៏យល់ឃើញថាពលរដ្ឋក្នុងភូមិរបស់អ្នកស្រីមិនសូវចេញទៅបោះឆ្នោតច្រើនដោយកាលពីការបោះឆ្នោតឆ្នាំមុនៗនោះទេលទ្ធផលបឋមរបស់កោជបបង្ហាញថានៅសង្កាត់វាលវងក្រុងកំពង់ចាមចំនួនសន្លឹកឆ្នោតដែលមិនបានការមានរហូតដល់ 20% នៃចំនួនសន្លឹកឆ្នោតសរុបខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកអ្នកនឹងស្ដាប់ជាទីមេត្រីការបញ្ចុះតម្លៃអគ្គិសនីគឺជាចំណុចលេចធ្លោមួយក្នុងកម្មវិធីនយោបាយរបស់គណៈបកប្រជាជនកម្ពុជាដែលបានដាក់ចេញតាំងពីមុនការឃោសនាបោះឆ្នោតមកម្លេះលោកហ៊ុនសែនកាលពីថ្ងៃទី7កក្កដាដែលជាថ្ងៃដំបូងនៃយុទ្ធនាការឃោសនាបោះឆ្នោតឆ្នាំ2018បានប្រកាសថាលោកនឹងបន្តបញ្ចុះតម្លៃអគ្គិសនីនៅទូទាំងប្រទេសមិនថាសម្រាប់អ្នកប្រើប្រាស់តាមលំនៅឋានឬអ្នកប្រើប្រាស់តាមរោងចក្រសហគ្រាសឡើយដោយត្រូវលះបង់ចំណូលពន្ធ740លានដុល្លារអាមេរិកដើម្បីអនុវត្តផែនការនេះប្រសិនបើលោកជាប់ឆ្នោតប៉ុន្តែការអនុវត្តគោលនយោបាយធម្មពលអគិសនីក្នុងរបបលោកហ៊ុនសែនកន្លងទៅជួបប្រទះបញ្ហាជាច្រើនដូច្នេះតើពលរដ្ឋគួរតែសាទរឬព្រួយបារម្ភចំពោះកម្មវិធីថ្មីក្នុងការបញ្ចុះតម្លៃអគិសនីក្នុងអាណត្តិថ្មីនេះឬយ៉ាងណាបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះបាទទោះបីជារងការថ្កោលទោសពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាច្រើនថាព្រឹត្តិការណ៍ដែលបានកើតឡើងកាលពីថ្ងៃទី29ខែកក្កដាកន្លងទៅមិនមែនជាការបោះឆ្នោតពិតប្រាកដតាមបែបប្រជាធិបតេយ្យក្តីក៏ទំនងជាគ្មានអ្វីអាចរារាំងរបបលោកហ៊ុនសែនក្នុងការអនុវត្តផែនការបញ្ចុះតម្លៃអគ្គិសនីដើម្បីលួងលោមចិត្តពលរដ្ឋដោយដែលបានឃោសនាកាលពីថ្ងៃដំបូងនៃយុទ្ធនាការឃោសនាបោះឆ្នោតនោះឡើយធ្វើការសន្យាជាក់លាក់ជូនប្រជាបងប្អូនប្រជាពលរដ្ឋប្រជាជននៅទូទាំងប្រទេសថារាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានឹងដោយមានខ្ញុំបកណាខ្ញុំជានាយករដ្ឋមន្ត្រីនឹងរៀបចំអនុវត្តនៅកម្មវិធីកាត់បន្ថយថ្លៃអគ្គិសនីសម្រាប់អ្នកប្រើប្រាស់គ្រប់ប្រភេទនៅទូទាំងប្រទេសសម្រាប់ឆ្នាំ2019និងឆ្នាំ2020តាមគោលដៅដោយកក្រោយនៅប្រមាណ2ខែមុនការឃោសនាពីផែនការបញ្ចុះតម្លៃអគ្គិសនីនេះមានការលេចធ្លាយរបាយការណ៍មួយស្ដីពីការសិក្សាលទ្ធភាពសាងសង់គម្រោងទំនប់វារីអគ្គិសនីសម្បូរក្នុងខេត្តក្រចេះដល់កាសែតអង់គ្លេស The Guardian ដែលបង្កឲ្យមានការសង្ស័យថារបបលោកហ៊ុនសែននៅមិនទាន់បោះបង់ចោលមហិច្ឆតាសាងសង់ទំនប់វារីអគ្គិសនីខ្នាតធំក្បែរតំបន់អន្លង់ផ្សោតក្នុងខេត្តក្រចេះដែលរងការរីកគុណពីអ្នកអភិរក្សបរិស្ថាននោះនៅឡើយទេអ្នកនាំពាក្យអគ្គនាយកដ្ឋានធម្មពលនៃក្រសួងរ៉ែនិងធម្មពលលោក Victor Zona បញ្ជាក់ប្រាប់អាស៊ីសេរីនៅថ្ងៃទី6ខែសីហាថារដ្ឋាភិបាលនឹងនៅតែបន្តសិក្សាពីលទ្ធភាពសាងសង់ទំនប់វារីអគ្គិសនីបន្ថែមទៀតយើងត្រូវតែធ្វើការសិក្សាយើងត្រូវតែបន្តធ្វើការសិក្សាលម្អិតលោកថ្លែងថាអ្វីដែលសំខាន់នៅក្នុងពេលបច្ចុប្បន្នគឺការបំពេញសេចក្តីត្រូវការក្នុងការអភិវឌ្ឍប្រទេសតម្លៃអគ្គិសនីខ្ពស់ត្រូវបានក្រុមអ្នកវិនិយោគចាត់ទុកថាជាឧបសគ្គចម្បងមួយក្នុងចំណោមឧបសគ្គផ្សេងទៀតដែលធ្វើឲ្យពួកគេរារែកក្នុងការវិនិយោគនៅកម្ពុជាទន្ទឹមនឹងនេះវាក៏ជាបញ្ហាប្រឈមសម្រាប់ពលរដ្ឋប្រើប្រាស់នៅតាមលំនៅឋានដែររបាយការណ៍ឆ្នាំ2018របស់ធនាគារពិភពលោកបង្ហាញថាពលរដ្ឋកម្ពុជាតែ 13% ប៉ុណ្ណោះដែលមានលទ្ធភាពប្រើប្រាស់អគ្គិសនីពេញបានបរិបូរណ៍សម្រាប់ការប្រើប្រាស់តាមលំនៅឋានក្នុងអត្រាលើសពី200គីឡូវ៉ាត់ម៉ោងក្នុងមួយខែបច្ចុប្បន្នពលរដ្ឋត្រូវចំណាយក្នុងអត្រា740រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងដែលថ្លៃជាងប្រទេសវៀតណាមជិត3ដងចំពោះគម្រោងទំនប់វារីអគ្គិសនីសម្បូរអ្នកនាំពាក្យអគ្គនាយកដ្ឋានធម្មពលនៃក្រសួងរ៉ែនិងធម្មពលលោក Victor Zona អះអាងថាអាចនឹងត្រូវចំណាយប្រមាណ3ឆ្នាំទៅមុខទៀតដើម្បីសិក្សាឲ្យបានលម្អិតមុននឹងធ្វើការសម្រេចលើការសាងសង់ប៉ុន្តែរដ្ឋលេខាធិការនៃក្រសួងរ៉ែនិងធម្មពលលោកឥតប្រាងបានប្រាប់កាសែតអង់គ្លេស The Guardian ថាការសម្រេចថាតើសាងសង់ឬមិនសាងសង់ទំនប់វារីអគ្គិសនីសម្បូរនឹងត្រូវធ្វើនៅក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី29ខែកក្កដាកន្លងទៅនេះលោកប្រាប់កាសែតអង់គ្លេស The Guardian ថាក្រុមហ៊ុនដែលឈានមុខគេក្នុងការទទួលសិទ្ធិវិនិយោគគឺក្រុមហ៊ុនចិនឈ្មោះ Hydro Lanchang International
National Energy ដែលបច្ចុប្បន្នមានភាគហ៊ុន 51% ក្នុងគម្រោងទំនប់វារីអគ្គិសនីសេសានក្រំ2ដល់ជំរងចម្រាស់នៅក្នុងខេត្តស្ទឹងត្រែងនៅមួយទស្សវត្សចុងក្រោយនេះទំនប់វារីអគ្គិសនីត្រូវបានសាងសង់ឡើងជាបន្តបន្ទាប់ហើយបានក្លាយជាប្រភពចម្បងទី1ក្នុងការផ្គត់ផ្គង់តម្រូវការអគ្គិសនីនៅទូទាំងប្រទេសដែលកំពុងកើនឡើងពី1ឆ្នាំទៅ1ឆ្នាំតួលេខចុងក្រោយរបស់អាជ្ញាធរអគ្គិសនីកម្ពុជាបង្ហាញថានៅឆ្នាំ2017ប្រមាណ 40% នៃថាមពលអគ្គិសនីសរុបមានប្រភពមកពីទំនប់វារីអគ្គិសនីខណៈជាង 30% បានមកពីរោងចក្រផលិតអគ្គិសនីដែលដោយថាមពលធ្យូងថ្មហើយនៅឆ្នាំ2018នេះថាមពលអគ្គិសនីបានពីទំនប់វារីអគ្គិសនីនឹងកើនដល់ 46% នៃប្រភពថាមពលសរុបនៅទូទាំងប្រទេសរីឯថាមពលអគ្គិសនីដែលនាំចូលពីប្រទេសជិតខាងស្ថិតក្នុងចន្លោះពី 15% ទៅ 18% បច្ចុប្បន្នកម្ពុជាមានទំនប់វារីអគ្គិសនីធំៗចំនួន4ដែលសុទ្ធសឹងជាគម្រោងវិនិយោគរបស់ក្រុមហ៊ុនចិនដូចជាទំនប់វារីអគ្គិសនីកំចាយក្នុងខេត្តកំពតទំនប់ស្ទឹងតាតៃនិងទំនប់ឫស្សីជ្រុំក្រោមដែលទំនប់ទាំងពីរនេះស្ថិតនៅក្នុងខេត្តកោះកុងហើយចុងក្រោយគឺទំនប់សេសានក្រោម2ក្នុងខេត្តស្ទឹងត្រែងដែលនឹងចាប់ផ្ដើមដំណើរការនៅក្នុងឆ្នាំ2018នេះអ្នកជំនាញផ្នែកបរិស្ថានប្រមាណជាបន្តបន្ទាប់មកហើយពីហានិភ័យខ្ពស់នៃការសាងសង់ទំនប់វារីអគ្គិសនីខ្នាតធំបន្ថែមទៀតនៅតាមដងទន្លេមេគង្គប៉ុន្តែរបបលោកហ៊ុនសែនហាក់មិនចាត់ទុកផលប៉ះពាល់ទាំងនោះថាសំខាន់ជាសន្ទុះនៃកំណើនសេដ្ឋកិច្ចឡើយវិទ្យាស្ថានកេរដំណែលធម្មជាតិដែលត្រូវបានក្រសួងរ៉ែនិងធម្មពលជួលឲ្យសិក្សាពីលទ្ធភាពនៃគម្រោងសាងសង់ទំនប់សម្បូរចាប់តាំងពីឆ្នាំ2013មកបានរកឃើញថាប្រសិនបើទំនប់សម្បូរត្រូវបានសាងសង់នៅត្រង់តំបន់ដែលស្នើឡើងនោះនឹងបង្កវិនាសកម្មយ៉ាងធំធេងដល់ធនធានធម្មជាតិក្នុងអាងទន្លេមេគង្គដែលគំរាមកំហែងដល់សន្តិសុខស្បៀងនៅក្នុងតំបន់ព្រោះទំនប់នោះនឹងរាំងខ្ទប់ការផ្លាស់ទីរបស់ត្រីនៅក្នុងប្រព័ន្ធទន្លេមេគង្គទាំងមូលទីសាងសង់ទំនប់ដែលបានស្នើឡើងនោះស្ថិតនៅខ្សែទឹកខាងក្រោមគេបង្អស់ក្នុងអាងទន្លេមេគង្គនៅចន្លោះតំបន់ប្រសពនៃទន្លេសេសានសេកុងស្រែពកនិងទន្លេមេគង្គវិទ្យាស្ថានកេរដំណែលធម្មជាតិបានព្យាករថាប្រសិនបើមានការសាងសង់នៅទីនោះផលត្រីសរុបដែលប្រមូលបាននឹងត្រូវថយចុះពី 26% ទៅ 42% មានន័យថាទិន្នផលត្រីពី 550,000 តោនទៅ 880,000 តោននឹងត្រូវបាត់បង់លទ្ធផលនៃការស្រាវជ្រាវនោះបញ្ជាក់ផងដែរថាការសាងសង់ទំនប់វារីអគ្គិសនីធំៗបន្ថែមទៀតនៅទីតាំងណាក៏ដោយតាមដងទន្លេមេគង្គក៏មិនអាចផ្ដល់ផលចំណេញដល់កម្ពុជាបានដែរព្រោះការខាតបង់ផ្នែកសង្គមនិងបរិស្ថាននឹងខ្ពស់ជាងផលចំណេញផ្នែកសេដ្ឋកិច្ចបានពីការសាងសង់ទំនប់បន្ថែមក្រុមអ្នកជំនាញនៃវិទ្យាស្ថាននោះបានអនុសាសន៍ថាជម្រើសដែលមានហានិភ័យទាបបំផុតគឺការប្រើប្រព័ន្ធសូឡាបណ្ដែតទឹកដែលមានថាមពល400មេហ្គាវ៉ាត់ក្នុងការបង្កើនទិន្នផលថាមពលអគ្គិសនីនៅទំនប់សេសានក្រោម2ដែលមានស្រាប់ឲ្យឡើងដល់800មេហ្គាវ៉ាត់ការសាងសង់ទំនប់វារីអគ្គិសនីធំៗកន្លងទៅតែរងការរិះគន់ពីអ្នកជំនាញបរិស្ថានថាមិនបានឆ្លងកាត់ការពិគ្រោះយោបល់ជាមួយពលរដ្ឋរងផលប៉ះពាល់និងមិនមានដំណោះស្រាយដោយសាររដ្ឋាភិបាលលាក់លៀមរបាយការណ៍ស្ដីពីផលប៉ះពាល់ដែលវាតម្លៃដល់អ្នកជំនាញបរិស្ថានទោះបីជាមានការអំពាវនាវពីសំណាក់ក្រុមអង្គការសង្គមស៊ីវិលការពារបរិស្ថាននិងសិទ្ធិមនុស្សឲ្យមានការសិក្សាឲ្យបានពេញលេញមុនសម្រាប់អនុវត្តគម្រោងនានាយ៉ាងណាក្ដីជាស្ដែងក្នុងការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ដែលបច្ចុប្បន្នជាទំនប់ធំជាងគេប្រជាប្រដ្ឋជាង 1,000 គ្រួសារនៅភូមិចំនួន7ក្នុងខេត្តស្ទឹងត្រែងត្រូវបានបណ្ដឹងចេញពីលំនៅឋានដោយទទួលបានសំណងបន្តិចបន្តួចពីក្រុមហ៊ុនវិនិយោគដែលមានភាគហ៊ុនរបស់លោកគិតមេងជាសេដ្ឋីស្និទ្ធនឹងលោកហ៊ុនសែនពលរដ្ឋដែលត្រូវបង្ខំចិត្តផ្លាស់ទីទៅតំបន់ថ្មីពិសេសពលរដ្ឋជនជាតិដើមភាគតិចដែលធ្លាប់រស់នៅអាស្រ័យនឹងធនធានធម្មជាតិត្រូវប្រឈមនឹងភាពក្រីក្រនិងការបាត់បង់សិទ្ធិប្រតិបត្តិវប្បធម៌ប្រពៃណីរបស់ខ្លួនចំណែកក្រុមហ៊ុនដែលទទួលបានសិទ្ធិវិនិយោគត្រូវបានគេមើលឃើញថាមានការពាក់ព័ន្ធនឹងការកាប់បំផ្លាញព្រៃឈើខុសច្បាប់ក្នុងតំបន់នោះជាច្រើនរហូតដល់ពេលបច្ចុប្បន្នម្យ៉ាងវិញទៀតការបាក់ទំនប់វារីអគ្គិសនីសេពៀនសេណាមណយក្នុងប្រទេសឡាវនាពេលថ្មីៗនេះដែលបានសម្លាប់ពលរដ្ឋឡាវ30នាក់និងធ្វើឲ្យពលរដ្ឋជាង100នាក់បាត់ខ្លួនហើយបង្កការជន់លិចដល់ខេត្តស្ទឹងត្រែងនិងរតនគិរីបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាក្នុងករណីមានគ្រោះមហន្តរាយធ្ងន់ធ្ងរបែបនេះគ្មានភាគីណាមួយចេញមកទទួលខុសត្រូវចំពោះមុខពលរដ្ឋដែលរងផលប៉ះពាល់នោះឡើយអ្វីដែលពលរដ្ឋរងគ្រោះអាចទទួលបានគឺជំនួយសប្បុរសធម៌បន្តិចបន្តួចនៅក្រៅពេលមហន្តរាយមកដល់ប៉ុណ្ណោះកន្លងទៅគណៈកម្មការទន្លេមេគង្គប្រមានថាភាពទន់ខ្សោយនៃអភិបាលកិច្ចកង្វះខាតសមត្ថភាពនិងស្ថាប័នជំនាញនៃបណ្ដាប្រទេសតាមដងទន្លេមេគង្គនឹងមិនអាចធ្វើរដ្ឋាភិបាលនៃប្រទេសទាំងនោះបង្កើនប្រាក់ចំណូលពីការសាងសង់ទំនប់ឲ្យបានជាអតិបរមាដោយការអះអាងនោះទេ
ការសិក្សារបស់គណៈកម្មការទន្លេមេគង្គបានរកឃើញថាប្រសិនបើគម្រោងសាងសង់ទំនប់វារីអគ្គិសនីទាំង11នៃប្រទេសតាមដងទន្លេមេគង្គខ្សែទឹកខាងក្រោមត្រូវបានសាងសង់តាមការគ្រោងទុកនោះពលរដ្ឋក្រីក្រនិងងាយរងគ្រោះនឹងទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរជាងគេបំផុតនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ក្រមព្រះសង្ឃគង់នៅក្រៅប្រទេសមួយចំនួនកំពុងធ្វើយុទ្ធនាការអំពាវនាវឲ្យពុទ្ធបរិស័ទរួបរមគ្នាទាំងនៅក្នុងនិងក្រៅប្រទេសដើម្បីជាកម្លាំងមួយសម្រាប់តទល់ទៅនឹងរបបដឹកនាំបែបឯកបកដែលកំពុងតែរំលោភសិទ្ធិមនុស្សធ្វើទុកបុកម្នេញប្រជាពលរដ្ឋបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងព្រះពុទ្ធសាសនាគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី8សីហាអំពាវនាវឲ្យសហប្រធាននៃសន្និសីទនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវតែកោះប្រជុំជាបន្ទាន់ដើម្បីអនុម័តវិធានការសមស្របទាំងឡាយដែលធានានិងគោរពនៅការបញ្ញាចិត្តអន្តរជាតិនិងដើម្បីដោះស្រាយបញ្ហារំលោភបំពានដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាគណៈបក្សសង្គ្រោះជាតិគាំទ្រយ៉ាងពេញទំហឹងចំពោះការបញ្ជាក់ជំហររបស់ប្រទេសអង់គ្លេសអាល្លឺម៉ង់និងប្រទេសផ្សេងផ្សេងទៀតដែលបានលើកឡើងពីការបោះឆ្នោតនៅកម្ពុជាថាជាការបោះឆ្នោតមិនត្រឹមត្រូវមិនអាចជឿទុកចិត្តបានក្នុងការផ្ដល់ភាពស្របច្បាប់ចំពោះលទ្ធផលបោះឆ្នោតនិងបង្ការរបបថ្មីដែលផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យគណៈបក្សសង្គ្រោះជាតិសូមប្រកាសមិនទទួលស្គាល់រដ្ឋឯកបកដែលលោកហ៊ុនសែននិងគណបកប្រជាជនកម្ពុជាចង់បង្កើតនៅថ្ងៃទី5ខែកញ្ញាខាងមុខដោយការចូលស្បត់ការដំណែងនៃរដ្ឋសភាថ្មីនេះការផ្លាស់ប្ដូរប្រទេសកម្ពុជាដោយខុសច្បាប់នឹងនាំឲ្យមានការដាក់ទណ្ឌកម្មផ្សេងផ្សេងហើយការបន្តដឹកនាំតាមរបៀបរបស់លោកហ៊ុនសែនគឺនាំមកនូវការឈឺចាប់ដល់ប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណោះគណបកសង្គ្រោះជាតិស្វាគមន៍ចំពោះការបង្ហាញជំហររបស់បណ្ដារដ្ឋាភិបាលនៃប្រទេសជាច្រើននឹងត្រៀមលក្ខណៈជាស្រេចក្នុងការធ្វើការជាមួយប្រទេសជាដៃគូកម្ពុជាដើម្បីស្ដារឡើងវិញនូវការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យដែលអនុញ្ញាតឲ្យមានការរៀបចំបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តំណាងយុវជននៅប្រទេសកូរ៉េខាងត្បូងដែលមាននិន្នាការគាំទ្រគណបក្សសង្គ្រោះជាតិកំពុងធ្វើយុទ្ធនាការតវ៉ាប្រឆាំងទៅនឹងលទ្ធផលនៃការបោះឆ្នោតដែលរងការរិះគន់និងថ្កោលទោសយ៉ាងខ្លាំងពីអន្តរជាតិថាជាការបោះឆ្នោតក្លែងក្លាយដើម្បីគ្រាន់តែបង្ក្រប់កិច្ចឲ្យលោកហ៊ុនសែននិងគណបក្សប្រជាជនកម្ពុជាបន្តក្រាចអំណាចរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យយូរតទៅទៀតតែប៉ុណ្ណោះអ្នកវិភាគមើលឃើញថាការប្រកាសប្រញាប់ប្រញាល់បង្កើតរដ្ឋាភិបាលថ្មីក្នុងស្ថានភាពចម្រូងចម្រាសបែបនេះគឺជាការឆ្លៀតឱកាសរបស់លោកហ៊ុនសែនដើម្បីបង្វែកដានឲ្យមជ្ឈដ្ឋានជាតិនិងអន្តរជាតិចាប់អារម្មណ៍ពីរឿងរដ្ឋាភិបាលថ្មីនិងឈប់ជជែករឿងរិះគន់អំពីការបោះឆ្នោតคล้ายៗប៉ុន្តែទង្វើនេះនឹងផ្ដល់ផលប៉ះពាល់យ៉ាងធំធេងដល់ប្រទេសកម្ពុជាការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនប្រកាសថាលោកបានស្នើសុំព្រះមហាក្សត្រឲ្យកែប្រែកាលបរិច្ឆេទបង្កើតរដ្ឋាភិបាលថ្មីនៅដើមខែកញ្ញាវិញមន្ត្រីគណៈបកប្រឆាំងខេត្តបាត់ដំបងច្រានចោលសេចក្តីសម្រេចរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលតម្កល់សំណុំរឿងអ្នកធ្វើយុទ្ធនាការអំរាមដៃស្អាតចំនួន3រូបក្នុងនោះមានលោកជាជីវរសាតាមសេចក្តីសម្រេចរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តបាត់ដំបងនិង2រូបផ្សេងទៀតពីនៃជាប្រាក់ម្នាក់5លានរៀលមន្ត្រីគណៈបកប្រឆាំងខេត្តបាត់ដំបងចាត់ទុកសេចក្តីសម្រេចនេះថាជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានឡើយលោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ